សូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថៃស្រីនាងមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់ទៀតហើយក្រោយពីហៅទៅអប់រំតើបន្ទាប់មកគាត់ឈប់ឬក៏មិនឈប់ក៏សូមប្រិមិត្តពុកម៉ែបងប្អូនចូលស្ដាប់ទស្សនាអត្ថបទជាមួយនាងខ្ញុំដូចជាដឺពេកហើយអ្នកលក់អនឡាញសិចស៊ីថៃស្រីនាងត្រូវបានសមត្ថកិច្ចហៅអប់រំនិងធ្វើកិច្ចសន្យាមិនទាន់បានប៉ុន្មានម៉ោងផងនៅតែបង្ហោះរូបថតសិចស៊ីដដែលប្រិមិត្តប្រកាសជាទទួលជ្រាបរួចមកហើយដែលកាលពីព្រឹកមិញនេះថ្ងៃទី19ខែកុម្ភៈឆ្នាំ2020ថៃស្រីនាងត្រូវបានសមត្ថកិច្ចក៏ហៅមកណែនាំឲ្យព្រោះតែឡាយនឹងផុសរូបសិចស៊ីជ្រុលហួហេតក្នុងនោះដែរយោងតាមរយៈគេហទំព័រ Facebook Page ចាររបស់លោកសនសុភ័ក្របានសរសេរប្រាប់ឲ្យដឹងថាថៃស្រីនាងទទួលស្គាល់កំហុសរឿងឡាយសិចស៊ីហួហេតនិងសន្យាថាបញ្ឈប់ទន្ទឹមនឹងនេះដែរបើយោងតាមរយៈខ្លឹមសារនៅក្នុងវីដេអូអ្នកនាងថៃស្រីនាងបានធ្វើការសុំទោសជាសាធារណៈដោយមានខ្លឹមសារទាំងស្រុងថានាងខ្ញុំសូមជម្រាបសួរទៅដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook នាងខ្ញុំឈ្មោះវណ្ណរចនាហៅស្រីនាងចាស់សំទោសហៅថៃស្រីនាងមានមុខរបរលក់ខោត្រណាត់និងរូបសិចស៊ីនៅក្នុងបណ្ដាញសង្គម Facebook នាងខ្ញុំសូមធ្វើការសំទោសជាសាធារណៈចំពោះរយៈពេលកន្លងមកដែលនាងខ្ញុំបានធ្វើការផុសរូបក៏ដូចជាវីដេអូឃ្លីបដែលមានលក្ខណៈសិចស៊ីជ្រុលហួសដែលជាហេតុប្រះចាក់ពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរជាពិសេសគឺធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសស្ត្រីខ្មែរនាងខ្ញុំសង្ឃឹមថាបងប្អូនរាជចារប្រជាពលរដ្ឋស្ថាប័នពាក់ព័ន្ធជាពិសេសប្រមុខថ្នាក់ដឹកនាំមេត្តាអនុគ្រោះនិងលើកលែងទោសនៅរាល់កំហុសរបស់នាងខ្ញុំដែលបានធ្វើកន្លងមកពីពេលនេះតទៅនាងខ្ញុំសូមសន្យាថាបញ្ឈប់ផុសរូបភាពដែលមានលក្ខណៈសិចស៊ីទៀតហើយហើយក៏សូមអំពាវនាវទៅដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook កុំយកគំរូតាមនាងខ្ញុំដោយឡែកបន្ទាប់ពីស្នងការនៅរដ្ឋាភិបាលរាជធានីភ្នំពេញក៏ហៅមកណែនាំនិងធ្វើកិច្ចសន្យាចំពោះទង្វើខាងលើមិនទាន់បានប៉ុន្មានម៉ោងស្រួលបួលផងស្រាប់តែថៃស្រីនាងនៅតែបន្តសកម្មភាពផុសរូបសិចស៊ីលក់ខោអាវបន្តទៀតដោយមិនខ្លាចច្បាប់បន្តិចសោះឡើយក្នុងនោះដែរនាងបានសរសេរថាតោះឆាតកំងល្ងាចនេះនឹងឡាយឆ្លើយសំណួររបស់បងប្អូនបន្តិចដើម្បីឲ្យពួកគាត់អស់ចម្ងល់ត្រៀមសំណួរសួរខ្ញុំឲ្យហើយណាតំណប់សំណប់មិនចាមិនទាន់រឿងនៅក្ដៅជាមួយគ្នានេះដែរក្រោយពីឃើញសកម្មភាពរបស់ថៃស្រីនាងនៅតែបន្តទៀតនោះលោកផៃវណ្ណៈក៏បានបង្ហោះសារមួយឃ្លាថាកុំពុតស្រឡៅចាកុំបដៅស្រីខូចស្រីម្នាក់ឈ្មោះថៃស្រីនាងដែលរស់ដោយសារការ live វីដេអូបញ្ចេញដោះលេខលើលេខក្រោមតាម Facebook ត្រូវបានសមត្ថកិច្ចនគរបាលរាជធានីភ្នំពេញហៅទៅអប់រំនិងធ្វើកិច្ចសន្យាឲ្យឈប់ប្រព្រឹត្តអំពើបញ្ហាចាគេម៉ែចែកឲ្យតទៅទៀតប៉ុន្តែបន្ទាប់ពីចេញពីការិយាល័យនគរបាលមកថៃស្រីនាងនៅតែបង្ហោះរូបថតសិចស៊ីដដែលនេះបានគេហៅថាកុំពុតស្រឡៅកុំបដៅស្រីខូចឈ្មោះថៃស្រីនាងធ្លាប់ត្រូវបានគូស្នេហ៍វាយបែកមុខបែកមាត់ម្ដងរួចមកហើយព្រោះតែបង្ហាញគេម៉ែចែកឲ្យហួសហេតុពេកចាអត្ថបទនេះក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនដូចជានាងខ្ញុំបានជម្រាបជូនទាំងអស់ហើយពុកម៉ែបងប្អូនចានាងខ្ញុំក៏សូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលចូលតាមដានទស្សនាក្នុង Channel របស់នាងខ្ញុំហើយក៏សូមឲ្យពុកម៉ែបងប្អូនចុច Subscribe និងសញ្ញាកណ្ដឹង Like and Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា